សម័យនេះបើចង់សន្សំលុយសល់មិនអាចពឹងតែប្រាក់ខែមួយមុខបានទេត្រូវតែចេះច្នៃចំណូលបន្ថែមពីលើការងារដែលមានជាប្រចាំថ្ងៃនេះគឺត្រូវចេះយកពេលដែលនៅសល់មកបង្កើតឲ្យចេញជាចំណូលដោយសារតែគ្រប់មុខទំនិញដែលប្រើប្រាស់រាល់ថ្ងៃមានការឡើងថ្លៃជាខ្លាំងដែលជាហេតុធ្វើឲ្យយើងពិបាកនឹងគ្រប់គ្រងការចំណាយព្រោះយើងត្រូវការចំណាយទៅលើរបស់របរប្រើប្រចាំថ្ងៃជាសំខាន់មិនអាចខ្វះបាន អាស្រ័យហេតុនេះហើយភាពវៃឆ្លាតកនការរស់នៅទៅតាមសម័យកាលក៏ត្រូវតែចេះបត់បែនដែរនិងបន្តអភិវឌ្ឍខ្លួនឯងឲ្យឡើងជាលំដាប់ផងដែរទើបប្រាក់ចំណូលរបស់យើងមានការកើនឡើងទៅមុខបើទម្លាប់យើងនៅដដែលចំណេះដឹងនៅដដែលកុំសង្ឃឹមបានចំណូលខ្ពស់ទៅតាមការចង់បានដែលស្រមៃចង់បានល្អជាងមុនតែមិនផ្លាស់ប្ដូរអីសោះតម្លៃរស់នៅកើនឡើងរៀងរាល់ថ្ងៃដូច្នេះដំណោះស្រាយគឺបង្កើតចំណូលច្រើនជាងមុនមិនមែនតែសន្សំតែមួយយ៉ាងទេ វិធីច្នៃចំណូលបន្ថែមប្រើជំនាញដែលមានស្រាប់នៅក្នុងដៃយកមកបង្កើតឲ្យចេញជាចំណូលតាមរយៈការងារក្រៅម៉ោង freelancer working បង្រៀនអនឡាញសាកនឹកនឹងរកវិធីបង្រៀនតាមអនឡាញទៅលើជំនាញដែលយើងមាននិងមើលថាតើអាចរកប្រាក់ចំណូលបានប៉ុន្មានហើយត្រូវការពេលប៉ុន្មានម៉ោងដើម្បីធ្វើវាឲ្យបានទៅជាផ្លែផ្កាឧទាហរណ៍រចនារូបភាពកាត់តវីដេអូសរសេរកូដសម្រាប់ការងារចាំបាច់ប្រចាំថ្ងៃបើនិយាយពីអ្នកសរសេរកូដវិញសម័យនេះអាចរាប់បានថាវាជាសំណាងមួយយ៉ាងដែរព្រោះថាបើយើងមើលទៅសម័យបច្ចុប្បន្នវិញអ្នកចេះសរសេរកូដបានស្ទាត់ជំនាញអាចរកប្រាក់ចំណូលបានខ្ទង់ម៉ឺនក្នុងមួយខែព្រោះថាកំពុងតែដើរសមស្រមៃជាមួយនឹងទីផ្សារការងារបច្ចុប្បន្នហើយចងកូដលក់ទំនិញតាមហាងនិងផ្សេងផ្សេងៗសុទ្ធតែជាការងារដែលអាចរកបានចំណូលខ្ពស់បកប្រាយើងអាចធ្វើការងារបានតាម app Upwork និង app ផ្សេងៗទៀតទៅតាមការងារដែលយើងអាចរកបានបង្កើតវីដេអូខ្លី TikTok Reels YouTube Shorts សុទ្ធតែអាចឆ្លៀតពេលធ្វើពេលយប់បានទាំងអស់ឲ្យតែមានចិត្តចង់ធ្វើគ្រាន់តែថាការងារទាំងអស់នឹងត្រូវការប្រើពេលមួយខែតែ3ខែទើបអាចផ្ដល់ជាប្រាក់ចំណូលតែបើបានប្រាក់ចំណូលហើយការងារទាំងអស់នោះវានឹងកើនឡើងជារៀងរាល់ឆ្នាំទៅតាមចំនួនអ្នកមើលវីដេអូរបស់យើងអាជីវកម្មតូចៗលក់អនឡាញអ្វីដែលជាតម្រូវការចាំបាច់របស់ទីផ្សារគ្រប់គ្រងលុយឲ្យឆ្លាត50%ចំណាយចាំបាច់លើផ្ទះទឹកភ្លើងម្ហូបអាហារសាំងម៉ូតូផ្សេងផ្សេង30%ចង់បានរបស់របរប្រើប្រាស់និងចង់បានអ្វីផ្សេងឬដំណើរកម្សាន្តនិងពេលឈឺផ្កាត់ផ្សេង20%សន្សំបូកវិនិយោគបើមានកន្លែងទំនុកចិត្តអាចវិនិយោគបានគួរតែល្អព្រោះវានឹងកើនលុយជាងមុនរាល់ខែតែបើអត់ទេកុំប្រថុយសន្សំអីល្អជាងព្រោះវាអាចធ្វើឲ្យយើងខាតលុយលើដើមសរុបជារួមមកបើចង់សន្សំប្រាក់សល់ត្រូវមានវិន័យច្បាស់លាស់និងមានការងារក្រៅម៉ោងបន្ថែមបើអាចឆ្លៀតចិញ្ចឹមសត្វឬដាំបន្លែទុកហូបមិនបាច់ចំណាយទិញគេទៀតរឹតតែល្អព្រោះយើងមានទាំងការពេញម៉ោងក្រៅម៉ោងហើយថែមទាំងមានមុខរបរនៅផ្ទះបន្ថែមទៀតចំណូលបន្ថែមតិចតួចថ្ងៃនេះស្មើនឹងសេរីភាពហិរញ្ញវត្ថុថ្ងៃស្អែក។